គ្រុឌគុណខ្មែរគូមិត្តភាពទី4ទឹកទី1 បាទអរគុណច្រើនបាទគូមិត្តភាពទី4ទឹកទី1បាទទម្ងន់57គីឡូក្រាមបាទឈ្មោះតើតើកីឡាកររូណាជាអ្នកទទួលបានជ័យជំនះបាទឡាវចក្រវាលបង្គោលក្រហមបង្គោលខៀវធុនច័ន្ទស័ក្តិបាទបទពិសោធន៍បាទច័ន្ទស័ក្តិច្រើនជាងបាទចក្រវាលទើបតែ6ដងទេបាទតែចក្រវាលក៏មិនចាញ់សកាចាញ់បាទអំណាចអីបាទដែរនៅលើសង្វៀនដែរចូលមកណែធាក់ឆ្វេងពីចក្រវាលតបស្រាប់កម្មគល់ជាក្រៅពីស័ក្តិតបឆ្វេងជាបន្តទៀតពីធុនច័ន្ទស័ក្តិ បាទវេស្ដាំអូយលឿនណាស់បាទលឿនណាស់បាទពីចក្រវាលចាក់ជង្គង់ស្ដាំបាទលោកអញ្ញាកដាក៏ចាប់ញែកបាទតើសារលោកគ្រូឡាវសំណាងក៏គាត់បកកែប្រសិទ្ធនាមដាក់ឈ្មោះតើឲ្យកូនសិស្សគាត់ដែរបាទមុននេះមានឡាវកងចាក់ឥឡូវនេះចេញឡាវចក្រវាលបាទឈ្មោះឈ្មោះបាទឈ្មោះព្រោះភាសាបាទវេស្ដាំជាបន្តទៀតពីចក្រវាលវេឆ្វេងពីចក្រវាលមួយដៃស្ដាំគោ គោស ទាញតែមួយដៃនេះបាទ 1 2 3 4 5 6 7 8បុកបុកបន្តការប្រកួត បាទបន្តការប្រកួតបាទដាក់សម្ពាធពេកប៉ុន្តែការវាយកាត់ពីច័ន្ទស័ក្តិចូលពេញគាត់ដែរបាទចក្រវាលវិញមានគាត់ចង់សន្ធាប់សន្ធាប់ចូលរបស់គាត់មែនប៉ុន្តែចូលមកដៃមកវិញក៏បាទអត់មានបិទបាំងអីជាប់ទេបាទចូលពេញគឺធ្វើឲ្យញ៉ាំកណ្ដាលរាប់តែម្ដងបាទទាត់សាមជាបន្តទៀតពីចក្រវាលទាត់សាមជាបន្តទៀតពីចក្រវាលបាទអត់ធាក់ឆ្វេងមកវិញដូចគ្នាពីធុនច័ន្ទស័ក្តិវាស្រាំពីច័ន្ទស័ក្តិអត់តដល់គាត់ដែរទេដេញតាមវាស្រាំពីបាទបង្គោលក្រហមចក្រវាលវាស្រាំពីដៃ3ដៃបាទដេញតាមវាហើយបាទអូយបាទធុនច័ន្ទស័ក្តិមកវាមកដៃមកដៃធួនណាស់វាស្រាំជាបន្តទៀតធាក់ចេញពីឡោចក្រវាលបាទអត់ខ្លាចគ្នាដូចគ្នាទាត់ស្នាមកគុលជាក្រៅពីចក្រវាលដាក់ចូលជាបន្តទៀតបាទទាត់ស្នាមអត់ដល់គោលដៅនៅឡើយទេដើរមកវិញបាទតិចតិចបាទកគុលជើងក្រៅជាបន្តទៀតពីធុនច័ន្ទស័ក្តិដាក់ចូលវាស្រាំចូលពេញទៀតហើយបាទពីបាទធុនច័ន្ទស័ក្តិវាស្រាំមកដៃចូលពេញវិញមកពីច័ន្ទស័ក្តិយកមកចេះបាទ បាទអជង្គង់កាត់ខ្លីបន្តិចសិនមកពីចក្រវាលបាទអាចថាបាត់ពិសោធន៍ច័ន្ទស័ក្តិគាត់ច្រើនជាងបាទច័ន្ទស័ក្តិគាត់មានចេញមានចូលមានបាទមានចេញមានបិទបាទចក្រវាលការវាយចេញរបស់គាត់គឺល្អប្រសើរហើយបាទតាមការមើលឃើញបាទតែបាទចង្វាក់បិទរបស់គាត់គឺថានៅរៀងចលប្រហោងតិចដែរបាទធាក់ឆ្វេងតិចសិនមកពីបាទឡោចក្រវាលធាក់ឆ្វេងជាបន្តទៀតពីចក្រវាលបាទខុំទាត់ស្ដាមពីឡោចក្រវាលធួនធួនពីជើងបាទវាយស្ដាមទាត់ឆ្វេងសងទៅវិញពីច័ន្ទស័ក្តិចាក់ជង្គង់ឆ្វេងចាប់ចាប់អញ្ញាកដាលរត់ទៅតកងអត់ឲ្យ អត់ឲ្យគៀសជើងកាច់ព្រួលអញ្ចឹងបានទេបាទអធាក់ចេញពីធុនសិនសាក់ទៅសិនបាទបន្តដល់ចូលលោកគ្រូជាសុភាពប្រាប់ថាឲ្យបុកបាទស្ដាំដល់ត្រង់ជាបន្តទៀតពីចក្រវាលបាទដល់ចូលធាក់ឆ្វេងមកទៅសិនបាទធុនច័ន្ទស័កបាទទាត់ស្ដាំពីឡោចក្រវាលទាត់ឆ្វេងជាបន្តទៀតពីចក្រវាលទាត់ស្ដាំជាបន្តទៀតពីចក្រវាលប៉ុន្តែបាំងជាប់ទាត់កាប់គល់ជាក្រោមមកវិញពីច័ន្ទស័កបាទធាក់ចេញពីច័ន្ទស័កបាទបើទាត់យើងឃើញតែចក្រវាលទាត់ធួនហើយបើតែបើធ្វើដៃដៃរបស់ច័ន្ទស័កចេញមកមួយមួយច្បាស់ច្បាស់ចំគោលដៅធួនធួន បាទធាក់ទល់បន្តិចដើរចូលបាទសម្លាក់សម្លឹងទាត់ឆ្វេងពីឡៅចក្រវាលវេស្ដាំជាបន្តទៀតពីច័ន្ទស័ក្តិ ច ក ប់ទឹកទី1 ចប់ទឹកទី1 តមកកាន់ការប្រកួតជាបន្តទស្សនារូបភាពយុទ្ធមួយដៃស្ដាំរបស់ឡៅចក្រវាមាត់ស្ដាំទៅមួយទៀតថែមកឆ្វេងសងក្តាប់ដៃស្ដាំវិញប៉េះបាទរបស់អាធុនច័ន្ទស័ក្តិបង្គោលខៀវបាទនេះមួយដៃស្ដាំរបស់ច័ន្ទស័ក្តិដេញតាមដេញតាមញាក់ញាក់មាត់ស្ដាំមួយទៀតរបស់ច័ន្ទស័ក្តិបាទទាញចាប់គ្រៀកបាទចូលប្លង់នេះមួយដៃស្ដាំចូលប៉េះរបស់អាធុនច័ន្ទស័ក្តិបង្គោលខៀវ គ្រុឌគុណខ្មែរគូមិត្តភាពទី4ទឹកទី2 ឈានចូលមកដល់ការប្រកួតទឹកទី2ទាត់ក្រោមរបស់ធុនច័ន្ទស័ក្តិអ្នកឆ្វេងមកមួយទៀតពីច័ន្ទស័ក្តិមង្គលខៀវទាត់ក្រោមសងទៅវិញរបស់ចក្រវាទាត់ស្ដាំមួយទៀតទាត់ស្ដាំរបស់ច័ន្ទស័ក្តិទាត់ពីច័ន្ទស័ក្តិចក្រវាព្យាយាមដើរចូលដើរចូលមាត់ស្ដាំរបស់ឡៅចក្រវាមាត់ស្ដាំមួយទៀតប៉ុន្តែអត់ដល់អត់ដល់ថែមមកស្ដាំទៅមួយទៀតច័ន្ទស័ក្តិទាត់កាត់ឆ្វេងចក្រវាទាត់សងស្ដាំ ទាត់ក្រោមរបស់ចក្រវាមកដែរស្ដាប់ពីចក្រវាមកដែរស្ដាប់ចក្រវាមកដែរស្ដាប់របស់ចក្រវាអាយ៉ាប្រើកណ្ដាប់ដៃទៅធ្ងន់ធ្ងន់ចូលច្រើនបាទទៅបន្តទៀតទាត់ចាប់ស្ដាំមួយទៀតអត់ចំគោលដៅបាទទាត់ឆ្វេងរបស់ចក្រវាបង្គោលក្រហមអ្នកស្រុកប្រាសាទបល្ល័ង្កខេត្តកំពង់ធំទាត់ដូចគ្នាធាក់ស្ដាំរបស់ចក្រវាទាត់ចាប់ស្ដាំមកមួយទៀត ញាក់លើចាប់ជើងបោះជង្គង់មួយទៀតរបស់ធុនច័ន្ទស័ក្តិទាត់សងទៅវិញរបស់ឡៅចក្រវាបាទទស្សនាជាបន្តញាក់ឆ្វេងរបស់ចក្រវាទាត់ឆ្វេងរបស់ច័ន្ទស័ក្តិទាត់ស្ដាំពីចក្រវាទាត់ស្ដាំរបស់ចក្រវា ទាត់ឆ្វេងមួយទៀតធាក់កាត់ឆ្វេងរបស់ច័ន្ទស័កមួយដៃស្ដាំរបស់ចក្រវាមួយដៃស្ដាំរបស់ច័ន្ទស័កចាប់គ្រៀកគ្រៀកលោកជ្រាសភាពក៏បំបែកបាទបើនិយាយពីបទពិសោធន៍ធុនច័ន្ទស័កបកគលខៀវនេះប្រកួតបានច្រើនជាង21ដងហើយចក្រវាប្រកួតបាន6ដងបាទខុសគ្នាច្រើនបាទនេះវ៉ាក់កតុយមួយរបស់ចក្រវាទាត់ឆ្វេងពីច័ន្ទស័កមួយដៃស្ដាំរបស់ចក្រវាអត់ចូលញាក់មួយពីរមួយដៃស្ដាំរបស់ចក្រវាមួយដៃឆ្វេងចក្រវាចាប់គ្រីជង្គង់របស់ចក្រវាជង្គង់របស់ច័ន្ទស័កលោកអញ្ញាកណ្ដាលជ្រាសភាពក៏បំបែកចក្រវាដើរចូលទាត់ឆ្វេងពីច័ន្ទស័កមួយដៃស្ដាំសងរបស់ចក្រវាមួយដៃស្ដាំរបស់ច័ន្ទស័កមួយដៃទាត់ស្ដាំរបស់ចក្រវាធាក់ស្ដាំទៅមួយទៀតទាត់ឆ្វេងរបស់ធុនច័ន្ទស័កទាត់សងទៅវិញរបស់ឡាវចក្រវាបង្គោលក្រហមទាត់ស្ដាំច័ន្ទស័កធាក់កាត់ឆ្វេងបាទអ្នកឆ្វេងរបស់ធុនច័ន្ទស័កទាត់ក្រោមមួយទៀតចក្រវាទាត់សងទៅវិញទាត់សងទៅវិញរបស់ឡាវចក្រវាអាយ៉ាយ៉ាងមិនចេះច័ន្ទស័កមួយដៃស្ដាំរបស់ចក្រវាទាត់ស្ដាំរបស់ច័ន្ទចក្រវាទាត់ស្ដាំពីចក្រវាទាត់ស្ដាំទៅមួយទៀតទាត់មួយទៀតពីចក្រវាមួយដៃស្ដាំសងរបស់ធុនច័ន្ទស័ក ចាប់ទឹកទី2 បាទចប់ទឹកទី2 បាទអរគុណណាស់យើងមកទស្សនាការប្រកួតបាទជាបន្តទៀតរូបភាពយឺតៗបាទការប្រទឹកទី2បាទការដេញតាមវីឆ្វេងឆ្វេងថែមស្រាំស្រាំថែមឆ្វេងជាបន្តទៀតបាទពីចក្រវាលបាទដាក់សពិតនេះវីស្ដាំវីជ្រកពងថែមស្រាំជាបន្តទៀតរងប្រច័នចាក់ជង្គង់ឆ្វេងពីច័ន្ទស័កវីស្រាំចូលចាប់គ្រាចាក់ជង្គង់ស្រាំសំវិញដូចគ្នាពីឡាវចក្រវាលបាទបន្តដល់ចូលវីស្ដាំពីច័ន្ទស័កសុងស្ដាំមកវិញភ្លាមភ្លាមចូលពេញដូចគ្នាពីចក្រវាលទាត់ស្ដាំណែគៀកបាទកន្លះម៉ែត្រគ្នាទាត់ដល់កញ្ចឹងកបាទចំណុចនៃការដើរចូលជាបន្តទៀតបាទផ្ទះដៃឆ្វេងតែដៃឆ្វេងដេញតាមដេញតាម ទឹកទី3ដែលជាទឹកផ្ដាច់ប្រត់ បាទគូមិត្តភាពទី4ឈានដល់ចូលទឹកទី3ដែលជាទឹកកាត់ស្ក្តីទឹកផ្ដាច់ប្រត់ហើយបាទឡាវសំណាអអជាស្រ័យបាទឡាវចក្រវាលឬក៏ធុនច័ន្ទស័កបាទជាអ្នកធ្វើបានល្អសម្រាប់ទឹកនេះបាទទាត់ខ្ពស់ណាស់បាញ់បាញ់មកពីចក្រវាលកាប់គល់ជាក្រោមទាត់ឆ្វេងជាបន្តទី2ច័ន្ទស័កបាទច័ន្ទស័កចាប់ផ្ដើមលេងរទេះជើងដូចគ្នាមើលបាទឃើញថាទឹកទី2នេះបាទចក្រវាលទាត់ច្រើនទាត់ពីជើងកាប់គល់ផ្លូវខាងក្រៅធុនធុនពីចក្រវាលទាត់ស្ដាំជាបន្តទៀតរុនចេះជើងបាទជួសមុទ្រពីចក្រវាល បាទបន្តគៀងទាត់ឆ្វេងតេះតេះមកពីច័ន្ទស័កទាត់ស្រាំពីច័ន្ទស័កវាស្រាំពុតទឹកទៅវិញដូចគ្នាពីឡៅចក្រវាលបាទកាអាញខ្លួនទះទះទះអូយបាទកាប់គល់ជើងក្រោមជាបន្តទៀតពីចក្រវាលតបសុំមកពីច័ន្ទស័កបាទអ្នកទាំងពីរនេះឲ្យតែបន្តខំប្រឹងប្រែងបាទធានាថាអនាគតនឹងល្អហើយបាទជាពិសេសយើងមើលរាងកាយរបស់បាទចក្រវាលនេះបាទទំនងដល់ហើយបងប្អូនបាទកពស់កពបាទច័ន្ទស័កនេះក៏ដៃធ្ងន់ដូចគ្នាទៀតបាទអទាត់ឆ្វេង បាទធាក់ស្នាមទល់បន្តិចសិនបាទពីច័ន្ទស័កដេញតាមវីបាទប្រុងបាត់កែងខ្លីពីចក្រវាលអត់តន់ចេញរួចទេចាប់គ្រៀកបានបាទលោកគ្រូញ៉ាក្រៅបាទលោកគ្រូជាសុភាពក៏ចាប់ញែកបាទបន្តការប្រកួតដើរចូលធាក់ឈួរអេងបាទពីចក្រវាលប៉ុន្តែទាត់កាប់គល់ជើងក្រៅពីច័ន្ទស័កធាក់ឆ្វេងទល់បន្តិចសិនពីច័ន្ទស័កធាក់បាទចន្ទរមៀទាត់ឆ្វេងទាត់បញ្ច្រាស់ពីក្រោមឡើងលើវាយស្រាំពុតទឹកពីចក្រវាលស្រាំពុតទឹកពីចក្រវាលសក់សិនទៅវិញដូចគ្នាពីច័ន្ទស័កធាក់ឆ្វេងពីច័ន្ទស័កទាត់ស្រាំកាប់គល់ផ្លូវខាងក្រៅពីចក្រវាលទាត់ស្រាំជាបន្តទៀតពីឡោចក្រវាលធាក់ចេញបន្តិចបាទណែគៀបាត់កែងខ្លីពីចក្រវាលចាក់ជង្គង់ស្រាំជាបន្តទៀតអូយបាទអស់ទោះហើយបាទបន្តការប្រកួតបាទអើកលឹកខោដើរចូលទីសិន បាទជឡស្រាំអត់ទាន់ចេញអាវុធនៅឡើយអត់ទាន់ចេញអាវុធនៅឡើយបាទធាក់ឆ្វេងពីច័ន្ទស័កកាប់គល់ឈានក្រោមបន្តពីចក្រវាលតត់ឆ្វេងជាបន្តទីពីច័ន្ទស័កពីជើងផ្ទុនទុនពីច័ន្ទស័កដើរចូលធាក់ឆ្វេងពីច័ន្ទស័កវិស្រាំពុតទឹកវិស្រាំពុតទឹកពីចក្រវាលហើយក៏គៀងគៀងក៏ចេញចេញអាវុធខាងណាទាត់ស្រាំទេទាត់ស្រាំពីចក្រវាលទាត់ឆ្វេងសងពីច័ន្ទស័កទាត់ពីជើងជាបន្តទៀតបីជើងមកពីច័ន្ទពីចក្រវាលវិស្រាំពីចក្រវាលសងស្ដាំមកវិញអូយបាទ អឺអ្នកទាំងពីរនេះវាយវាយដល់ហើយបាទអត់មានពេលសម្រាប់ឯងដេញតាមពីចក្រវាលកាប់គល់ចក្រពីសាក់វាយស្រាំថែមជួយជាបន្តទៀតពីចក្រវាលវាយស្រាំមកទៅប្រយោជន៍ពីចក្រវាលធាក់ឆ្វេងពីធុនច័ន្ទស័កអធាក់ឆ្វេងពីច័ន្ទស័កអត់ឲ្យចូលគីទេកាប់គល់ចក្រពីច័ន្ទស័កវាយដល់ត្រង់ស្រាំចូលពេញគោលដៅពីចក្រវាលសងស្រាំមកវិញដូចគ្នាលូកឆ្វេងពីច័ន្ទស័កធាក់ឆ្វេងជាបន្តទៀតបាទកាប់គល់ចក្រពីច័ន្ទស័កវាយស្រាំដល់ត្រង់ត្រង់ពីលោចក្រវាលចូលពេញពេញបាទពីដៃពីដៃមុននេះបាទចូលទាំងពីររបស់ចក្រវាលបាទដល់ចូលជាបន្តទៀតលូកឆ្វេងឆ្វេងស្រាំចូលពេញដូចគ្នាពីច័ន្ទស័កបាទចូលពេញហើយដេញតាមពីច័ន្ទស័កមកវិញធាក់ទល់បន្តិច បាទអគៀងគៀងបន្តបាទឆ្វេងម្ដាយពីចក្រវាលបាទអគោះគោះដៃជាមិត្តភាពបាទវាយគ្នាយ៉ាងណាក៏ដោយនៅមិត្តភាពដែរបាទវាយពុតទឹកពីចក្រវ៉ាល់ទាត់ឆ្វេងពីច័ន្ទស័កបាទគៀងទាត់ទាត់ក្រោមគេថាបំផន់ស្មារតីទាត់ស្រាំជាបន្តទៀតពីចក្រវ៉ាល់បាទតែបាំងជាប់កាប់គល់ចក្រមកវិញពីច័ន្ទស័កជួបពីស្រាំម្ដាយចាប់គ្រារេញផ្ទប់នឹងសង្វៀនបាទក៏ ចប់ទឹកទី3 ចប់ទឹកទី3ទៅហើយបាទអូយបាទសុំទោសគ្នាចង់វាយសន្ធាប់បាទធ្វើឲ្យផ្លត់ស្នៀតចូលដៃពេញរបស់ច័ន្ទស័កប៉ុន្តែទឹកទី2ទឹកទី3នេះវីបាទទៅវីមកបាទល្អដូចគ្នាបាទជំនាញនឹងការទាត់ពីបាទចក្រវាលបាទវីស្រាំពោះទឹកបច្ឆាក់បាទនេះសងស្រាំវីជ្រក់ពងមួយនេះគ្នាពីបាទធុនច័ន្ទស័កបាទជំនាញในការដើរចូលបាទកាប់គល់ជើងក្រោមបាទវីស្រាំមកវិញពីចក្រវាល ឆ្លងកាត់ការប្រកួតពេញ3ទឹកនៅលើសង្វៀនយ៉ាងជក់ចិត្តជ័យជំនះបានទៅលើបង្គោលខៀវធុនច័ន្ទសា បាទអបអរសាទរជ័យជំនះបានទៅលើកីឡាករបង្គោលខៀវធុនច័ន្ទស័កបាទអបអរសាទរក៏សោកស្ដាយសម្រាប់បាទឡោចក្រវាលបាទតែពិតជាធ្វើបានល្អហើយបាទ។